បាទ ជម្រាបសួរបងប្អូនអរគ្នាហ្នឹងហើយបងប្អូនអរគ្នាអឺមុននឹងបងប្អូនធ្វើការទិញមួយបងប្អូនជាច្រើនគឺផ្ដោតទៅលើតម្លៃណាបាទអញ្ចឹងតម្លៃជារឿងមួយប៉ុន្តែមួយទៀតតើគេដាក់របស់ឲ្យបាទអញ្ចឹងបងប្អូនត្រូវដឹងបើមិនជាបងប្អូនដឹងថាគេដាក់របស់ឲ្យគិតតែតម្លៃមួយបាទអញ្ចឹងគេដាក់របស់ទៅរបស់អន់បើអត់បានយូរឆាប់ខូចបាទដូចជាករណីណាអូធូនេះដោយសារយើងលក់ជូនភ្ញៀវធម្មតាយើងយកទៅដល់គាត់ចង់ប្រើចង់តេស្តគាត់អត់មានថ្មឯងគាត់តែទិញថ្មទៀតបាទអញ្ចឹងយើងជួយសម្រួលដល់គាត់គឺយើងទិញថ្មដាក់ឲ្យគាត់តែម្ដងបាទអញ្ចឹងតម្លៃយើងគឺយើងមានបូកថ្លៃដើមថ្មយើងចូលក្នុងហ្នឹងតែថ្មយើងដាក់ល្អជូនគាត់មិនមែនថ្មអាថ្ម555ប្រើបានមួយរយៈចេញទឹកមកធ្វើឲ្យខូចទាំងអានេះទៀតវាច្រេះវាអីណាបាទអញ្ចឹងយើងដាក់ថ្មល្អរបស់គាត់ហ្មងគឺយើងកំងថ្មអាល្អមកផនជប៉ុនបាទឃើញទេបាទគឺយើងដាក់របស់ឲ្យគាត់គាត់ប្រើមួយបានយូរឆ្នាំហ្មងបាទអញ្ចឹងណាបាទអញ្ចឹងបងប្អូនទិញបងប្អូនអាចគិតពីបញ្ហានោះដែរបាទអញ្ចឹងតម្លៃជារឿងមួយតែទី2គេដាក់របស់ឲ្យបាទបើចាក់ទៅមួយ scan ហ្នឹងតើម៉ាស៊ីនហ្នឹងមុខងារវាពេញអត់ហើយសេរីណាឆ្នាំណាបាទអញ្ចឹងបងប្អូនត្រូវការអាចសាកសួរបន្ថែមបានអរគុណជម្រាបលា។